ហួសចិត្តមួយទៀតហើយបងប្អូនហួសចិត្តព្រឹកមិញថានាងខ្ញុំកំពុងតែលក់ដាច់ហ្នឹងថ្ងៃអាទិត្យណាបងប្អូនអើយនាងខ្ញុំលក់ដាច់ចាប់អត់ឈ្នះទេព្រឹកមិញហ្នឹងប៉ុន្តែមានលោកពូម្នាក់គាត់មកហូបនាងខ្ញុំអញ្ចឹងណានាងខ្ញុំក៏សួរគាត់ថាលោកពូយកបន្លែអត់ខ្ញុំសួរគាត់អញ្ចឹងណាបងប្អូនតើខ្ញុំសួរខុសហើយក៏ត្រូវបងប្អូនជួយគិតខ្ញុំមើលខ្ញុំជាអ្នកលក់គាត់ជាអ្នកទិញហ្នឹងហើយអ្នកទិញភាគច្រើនគឺគេហ្នឹងពាក្យខ្លះមកអត់យកបន្លែទេអ្នកខ្លះមកយកតែបន្លែមួយមុខអត់មួយមុខពីរមុខអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំក៏សួរគាត់ថា លោកពូយកបន្លែអត់គ្រាន់តែពាក្យប៉ុណ្ណឹងណាបងប្អូនអើយថាគាត់ខឹងខ្ញុំដាច់ក្បាលដាច់កន្ទុយគាត់ខឹងខ្ញុំគាត់ថាមិនបានអ្នកលក់ត្រូវសួរអញ្ចឹងមិនបានអ្នកលក់ត្រូវសួរអញ្ចឹងអ្នកលក់មានអីដាក់នឹងមកដាក់ឲ្យគេមកដាក់គ្រប់មុខមកមិនបានត្រូវសួរហាបងប្អូនខ្ញុំឆ្ងល់ណាស់នេះមែនតែដល់ពេលអញ្ចឹងហ่ะមិនសួរអត់បានមែនខ្ញុំអ្នកលក់មែនគាត់អ្នកទិញប៉ុន្តែគាត់អ្នកទិញហ្នឹង ត្រូវចាំថាអ្នកទិញខ្លះអត់យកបន្លែទេហ្នឹងហើយអ្នកខ្លះអត់យកសណ្ដែកទេអ្នកខ្លះអត់យកជីទេបងប្អូនចិត្តមិនដូចគ្នាទេខុសគ្នាទាំងអស់ចុះគ្រាន់តែខ្ញុំសួរប៉ុណ្ណឹងហេតុអីក៏គាត់ខឹងខ្ញុំខឹងខឹងយកតែមែនតែនណាបងប្អូនហើយនេះខ្ញុំរួមងឹតឆឹងមនុស្សទិញច្រើនផងហើយដល់ពេលឡែកតែឆ្លោះមួយគាត់ឯណាខ្ញុំអត់មានពេលឆ្លោះមួយគាត់ទេអត់បានវែកញែកមួយគាត់ទេហ្នឹងហើយហេតុអីក៏គាត់មិនយល់ចិត្តអ្នកលក់អញ្ចឹងហើយទៅអ្នកហូបគេចិត្តខាងហ្នឹងណាបងប្អូននេះគេក៏ថា គ្នាសួរអញ្ចឹងត្រូវហើយដោយសារតែខ្លាចអ្នកខ្លះគេអត់យកបន្លែអាខ្លះគេអត់យកអីចឹងណាគាត់សួរអញ្ចឹងត្រូវហើយពូមិនបានថាឲ្យគាត់អញ្ចឹងហើយខ្ញុំពងតែលក់ដាច់ផងបងប្អូនហើយបែកញើសជោគខ្ញុំមានពេលតមួយគាត់ទេគ្រាន់តែសួរថាពូខ្ញុំសួរអញ្ចឹងខុសខ្ញុំមែនបើខុសខ្ញុំខ្ញុំសុំទោសបើខុសខ្ញុំអញ្ចឹងណាប៉ុន្តែភាគច្រើនបងប្អូនអ្នកទិញហ្នឹងគឺមិនដូចគ្នាទាំងអស់អ្នកខ្លះក៏យកបន្លែគ្រប់មុខអ្នកខ្លះក៏អត់យកបន្លែអត់អីចឹងណាបងប្អូនណាខ្ញុំដល់ពេលលេងគាត់មកប្រាវប្រាវអញ្ចឹងខ្ញុំឡើងប្រឈរភ្នែកដែរតាធម្មតាយើងជាអ្នកលក់អត់ចង់ប៉ះសម្ដីជាមួយអ្នកទិញទេព្រោះអ្នកទិញគឺជាភ្ញៀវបងប្អូនគឺជារបៀបថាយើងចាប់ទុកគេជាអឺ ជាភ្ញៀវរបស់យើងណាយើងអត់អាចទៅឆ្លោះមួយគេបានទេបងប្អូនប៉ុន្តែបើសិនជាវាហួសហេតុពេកយើងទ្រាំអត់បានអីក៏យើងមាននិយាយមានថាខ្លះដែរបងប្អូនណាលេងគាត់លេងមកប្រាវប្រាវនឹងឲ្យមនុស្សច្រើនបងប្អូនខ្ញុំឡើងខ្មាស់គេព្រឹកមិញណាអត់យល់ថាគាត់គិតអីបងប្អូនហើយគាត់វ័យគាត់ហ្នឹងក៏រៀងចំណាស់ដែរហើយបងប្អូនមិនមែនក្មេងណាហើយលេងគាត់មកអញ្ចឹងអូយលោកឲ្យខ្ញុំជឿហ្មងខ្ញុំថាងលោកពូអើយ បើមានភ្ញៀវដូចតែលោកពូប្រហែលអ្នកទៀតដែរខ្ញុំលក់អត់ទៅមុខទេនិយាយមែនសំបីតែអ្នកទិញក៏ចឹងដែរបើសិនជាគាត់មកគាត់ប្រាប់យើងអត់អស់ហ៎បងប្អូនរបៀបខាងមកអឺអឺអត់យកអានេះទេដល់ពេលយើងដាក់គាត់ស្រែកទៀតអត់យកអានឹងដែរអត់យកអានោះសឹងថាដល់ពេលចឹងវាញ៉ែញ៉ៃបើសិនជាគាត់មកដល់គាត់ប្រាប់ខាងអូនណាបងណាទិញបាញ់ស្រងមួយចានអត់យកបន្លែទេអត់យកសណ្ដែកដីទេដាក់តាក់ទីដងបានហើយប៉ុណ្ណឹងមកអ្នកលក់ចាំឲ្យបងប្អូនលេងគាត់ ដាក់អានេះស្រែកដាក់អានោះស្រែកចឹងធ្វើឲ្យពេលវេលាយើងរត់តែយូរបងប្អូនវាអត់បានលឿនទេហ្នឹងហើយយើងប្រញាប់យ៉ាងណាក៏អត់បានលឿនដែរអញ្ចឹងហើយក៏អរគុណម៉ួយម៉ួយដែលមកជួយទិញចឹងណា